សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរបរិទេវៈជំពូក1ខ18ដល់ជំពូក2ខ15នៅក្នុងព្រះគម្ពីរបរិទេវៈជំពូក1ខ18ព្រះយេហូវ៉ាទ្រង់សុចរិតទេ បិត្រខ្ញុំបានបះបោរនឹងបញ្ញត្តិទ្រង់ ឱសាសទាំងឡាយអើយ ចូលស្ដាប់ ហើយពិចារណាមើលសេចក្តីទុកព្រួយរបស់ខ្ញុំ ពួកក្រមុំក្រមុំ និងពួកកំឡោះកំឡោះរបស់ខ្ញុំ គេបានទៅជាឆ្លើយអស់ហើយ ហោរ៉ាយេរេមៀក៏យំសោកយ៉ាងខ្លាំង ដោយសារឃើញទីក្រុងយេរូសាឡឹមត្រូវគេដុតបំផ្លាញចោល លោកអង្គុយតែម្នាក់ឯង នៅពេលដែលលោកយំសោកបោកខ្លួន ហើយនៅក្នុងពេលនោះហោរ៉ាយេរេមៀអង្គុយនៅក្នុងគំនរផេះផង់បន្ទាប់ពីគេដុតបំផ្លាញទីក្រុងចោលហេតុអីបានជាទីក្រុងយេរូសាឡឹមត្រូវបំផ្លាញចោលពីព្រោះតែទីក្រុងនេះបានប្រព្រឹត្តអំពើបាបទាស់នឹងព្រះជាម្ចាស់នៅក្នុងហេតុការណ៍ដែលទីក្រុងយេរូសាឡឹមត្រូវរងនៅការបំផ្លិចបំផ្លាញគឺហោរ៉ាយេរេមៀបានបញ្ជាក់ប្រាប់ថាព្រះយេហូវ៉ាទ្រង់សុចរិតទេព្រះជាម្ចាស់បណ្ដោយឲ្យសត្រូវធ្វើការបំផ្លិចបំផ្លាញដល់ទីក្រុងរបស់រាជទ្រង់ក្នុងហេតុការណ៍នេះគឺព្រះអង្គប្រព្រឹត្តដោយសុចរិតជាទីបំផុតសកម្មភាពខាងលើប្រធានបទនេះពិតជាពិបាកជាទីបំផុតខ្ញុំបាទផ្ទាល់សូមសារភាពនៅចំពោះអស់លោកអ្នកបងប្អូនថាខ្ញុំបាទគ្មានសមត្ថភាពអ្វីបន្តិចបន្តួចឲ្យសមតាមបីនឹងជជែកពិភាក្សានៅលើប្រធានបទមួយនេះទេខ្ញុំបាទគ្រាន់តែបានត្រឹមអើតមើលឃើញថាហោរ៉ាយេរេមៀកំពុងយំសោកបោកខ្លួនមែនខ្ញុំបាទផ្ទាល់មិនយល់អំពីសន្តានទំនន់ទោសដែលលោកកំពុងតែទ្រាំទ្រនៅក្នុងទ្រូងរបស់លោកហើយខ្ញុំបាទមិនប្រកាសថាខ្ញុំអាចនឹងបីទ្រកណ្ឌៀតទុកលំបាកបែបនោះបានដោយខ្លួនខ្ញុំឡើយនៅពេលដែលយើងសង្កេតមើលទុកលំបាកដែលហោរ៉ាយេរេមៀគាត់កំពុងតែទូលយើងអាចនឹងភ្លក់រសជាតិពីរយ៉ាងទុកលំបាករបស់ហោរ៉ាយេរេមៀមានរសជាតិល្វីងផងអែមផងល្វីងត្រង់ថាទីក្រុងយេរូសាឡឹមបានប្រព្រឹត្តអំពើបាបទាស់នឹងព្រះជាម្ចាស់ឯផ្អែមវិញគឺត្រង់ថាព្រះជាម្ចាស់ស្រឡាញ់ទីក្រុងយេរូសាឡឹមទីក្រុងយេរូសាឡឹមបានប្រព្រឹត្តអំពើបាបយ៉ាងធ្ងន់ទាស់នឹងព្រះជាម្ចាស់ចំណែកឯព្រះជាម្ចាស់ទ្រង់មានភាពសុចរិតព្រះជាម្ចាស់ស្រឡាញ់ទីក្រុងយេរូសាឡឹមលុះអស់កាលជានិច្ចប៉ុន្តែព្រះអង្គចាំបាច់ត្រូវបណ្ដោយឲ្យទីក្រុងមួយនេះទទួលនៅសេចក្តីហិនវិនាសពីព្រោះព្រះអង្គមានភាពសុចរិតបណ្ឌិតខេមបាល់ម៉ូហ្គិនដែលជាអ្នកប្រាជ្ញព្រះគម្ពីរមួយរូបបានធ្វើការបកស្រាយបញ្ហាខាងលើការបកស្រាយរបស់គាត់គឺបើកឲ្យយើងយល់អំពីភាពពិតនៃមូលហេតុដែលព្រះជាម្ចាស់ទ្រង់មានព្រះទ័យក្រោធមកលើទីក្រុងយេរូសាឡឹមបណ្ឌិតម៉ូហ្គិនបានកត់ចំណាំថាហេតុការណ៍ដែលព្រះជាម្ចាស់ជំនុំជម្រះដល់ទីក្រុងយេរូសាឡឹមគឺព្រះអង្គធ្វើឡើងសម្រាប់ជាសារៈប្រយោជន៍ខ្ពស់បំផុតដល់លោកសន្តិវិសតែមនុស្សលោករស់នៅពន្ធនាគារបង្កើតឡើងជាប្រយោជន៍សម្រាប់អ្នកមានសេរីភាព
ព្រះអង្គបង្កើតឲ្យមានស្ថាននរកសម្រាប់កែផ្លូវប្រព្រឹត្តរបស់អ្នកដែលកំពុងតែធ្វើដំណើរទៅស្ថានសួគ៌នគរណាមួយដែលមិនធ្វើទណ្ឌកម្មដល់អក្រិតជនដោយយុត្តិធម៌នគរនោះគឺគ្មានអរិយធម៌ឡើយបើព្រះជាម្ចាស់ទ្រង់ធ្វើការអត់ឱនដល់អំពើអាក្រក់ព្រះអង្គមិនមែនជាព្រះដ៏សុចរិតនោះទេបើព្រះជាម្ចាស់មិនបើកសម្ដែងឲ្យយើងស្គាល់ក្នុងព្រះបន្ទូលនៅអំពើអាក្រក់ព្រះអង្គក៏មិនមែនជាព្រះដ៏ល្អដែរបើព្រះជាម្ចាស់មិនបើកសម្ដែងឲ្យយើងស្គាល់នៅក្នុងព្រះបន្ទូលនៃទ្រង់ថាទ្រង់ជាព្រះដ៏មានព្រះទ័យក្រោធចំពោះអំពើបាបនោះម្លេះសំយើងមិនអាចរស់នៅដោយមានសុវត្ថិភាពនៅក្នុងលោកសន្និវាសរបស់ទ្រង់ឡើយទ្រង់ជាព្រះដែលមានព្រះទ័យស្រឡាញ់យ៉ាងទន់ភ្លន់តែព្រះអង្គទ្រង់ជាព្រះដែលប្រកាន់យុត្តិធម៌ជាផ្លូវទៀងត្រង់យ៉ាងខ្ពស់បំផុតព្រះអង្គអត់ទោសដល់អំពើបាបតែព្រះអង្គមិនបណ្ដោយឲ្យអ្នកប្រព្រឹត្តអំពើបាបរួចទោសឡើយដូច្នេះការអ្វីទាំងអស់ដែលទ្រង់បានធ្វើឲ្យកើតមានឡើងនៅក្នុងលោកសន្និវាសនេះគឺធ្វើឡើងជាប្រយោជន៍សម្រាប់មនុស្សគ្រប់គ្នាកិច្ចការងាររបស់ព្រះជាម្ចាស់មានតម្លៃយ៉ាងខ្ពង់ខ្ពស់ហើយមានភាពសុចរិតយើងដកស្រង់ចេញពីបទអត្ថាធិប្បាយបទទំនាយហោរាយេរេមៀនៅក្នុងទំព័រ248អស់លោកអ្នកបងប្អូនហើយនឹងរូបខ្ញុំផ្ទាល់កំពុងតែរស់នៅក្នុងលោកសន្និវាសមួយដែលមានព្រះជាម្ចាស់ទ្រង់គង់ប្រថាប់នៅព្រះជាម្ចាស់ទ្រង់គឺជាព្រះដែលមានព្រះជន្មរស់សន្តានព្រះទ័យរបស់ទ្រង់គ្របដណ្ដប់មកលើមនុស្សលោកដោយសេចក្តីស្រឡាញ់ដ៏ពោពេញប៉ុន្តែទោះបីព្រះអង្គស្រឡាញ់ដល់លោកអ្នកជាយ៉ាងណាក៏ដោយបើលោកអ្នកហ៊ានបែរខ្នងដាក់ព្រះអង្គទ្រង់មិនអនុញ្ញាតឲ្យលោកអ្នករួចពីការទទួលទោសពៃឡើយទ្រង់ជាព្រះដែលពោពេញទៅដោយសេចក្តីសុចរិតហើយគង់ប្រថាប់នៅក្នុងលោកសន្និវាសរបស់ព្រះអង្គខ្ញុំបាទផ្ទាល់មិនអាចដឹងអំពីធាតុពិតនេះបានដោយខ្លួនខ្ញុំទីព្រះបន្ទូលរបស់ព្រះជាម្ចាស់បើកសម្ដែងឲ្យយើងដឹងអំពីធាតុពិតនេះវិញសប្តាហ៍ថ្ងៃយើងបានដឹងត្រឹមតែព្រៀងព្រៀងក៏ប៉ុន្តែមានថ្ងៃមួយយើងនឹងដឹងអំពីហេតុការទាំងឡាយទាំងពួងតែព្រះជាម្ចាស់បានធ្វើច្បាស់ដូចជាថ្ងៃម្យ៉ាងទៀតយើងមិនដឹងអំពីមូលហេតុថាហេតុអីបានជាទ្រង់បង្កើតឲ្យមានស្ថាននរកបាទទ្រង់ជាព្រះដែលមានពោពេញទៅដោយព្រះទ័យស្រឡាញ់ដល់មនុស្សលោកទៅហើយនោះប៉ុន្តែនៅមានថ្ងៃមួយយើងនឹងយល់ច្បាស់ថាព្រះនៃសេចក្តីស្រឡាញ់ទ្រង់ជាព្រះមានព្រះទ័យសុចរិតនិងបរិសុទ្ធជាទីបំផុតលោកសន្និវាសយើងរួមទាំងសាតាំងផងទទួលស្គាល់ថាព្រះជាម្ចាស់មានភាពសុចរិតកិច្ចការអ្វីដែលព្រះអង្គទ្រង់ធ្វើសុទ្ធតែបរិសុទ្ធទាំងអស់ព្រះជាម្ចាស់ទ្រង់មានភាពធម៌ឧត្តមព្រះទ័យរបស់ព្រះអង្គខ្ពង់ខ្ពស់មនុស្សលោកមិនអាចយល់បានទេដូច្នេះយើងមិនត្រូវប្រកាន់នៅអកប្បកិរិយាលេងសើចជាមួយនឹងព្រះអង្គបានជាដាច់ខាតព្រះអង្គម្ចាស់យេស៊ូវទ្រង់ជាព្រះដែលបង្កើតផ្ទៃមេឃហើយនឹងផែនដីព្រះអង្គបានទោសដល់មេដឹកនាំសាសនាគណៈផារ៉ាស៊ីថាវេទនាដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារ៉ាស៊ីជាមនុស្សកំពុតអើយបិទអ្នករាល់គ្នាខំសូត្រធម៌ច្រើនដើម្បីឲ្យបានឈរស៊ីផ្ទះពួកមេម៉ាយហេតុដូចអ្នករាល់គ្នានឹងត្រូវទោសធ្ងន់ជាងទៅទៀតព្រះគម្ពីរម៉ាថាយជំពូក23ខ14ព្រះម្ចាស់មានបន្ទូលថាអ្នកដឹកនាំសាសនាមានគំនិតពុតបុតហេតុអីបានជាព្រះអង្គរាប់ថាអ្នកដឹកនាំសាសនាមានកិរិយាពុតបុតទៅវិញពីព្រោះព្រះគម្ពីរម៉ាថាយជំពូក23ខ14ខាងលើនេះបានចែងថាគេបានបោកបញ្ឆោតផ្ទះស្រីមេម៉ាយលោកអ្នកត្រូវគិតពិចារណាអំពីជំនឿរបស់លោកអ្នកលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតើព្រះយេស៊ូវអាចមានបន្ទូលមកកាន់លោកអ្នកថាជាអ្នកដែលមានពុតតែឬទីបើជំនឿរបស់លោកអ្នកលើព្រះអង្គម្ចាស់យេស៊ូវមិនមានឥទ្ធិពលអ្វីមកលើចិត្តគំនិត
មកលើជីវិតរស់នៅរបស់អស់លោកអ្នកនៅក្នុងគ្រួសារនៅកន្លែងធ្វើការនិងមកលើជីវិតរបស់លោកអ្នកក្នុងការរស់នៅប្រចាំថ្ងៃទីនោះលោកអ្នកក៏ជាមនុស្សដែលកំពុងតែប្រព្រឹត្តអំពើពុតត្បុតមួយរូបដែរខ្ញុំផ្ទាល់មិនហ៊ានដាក់ឈ្មោះជូនអស់លោកអ្នកបែបនោះទេព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលថាលោកអ្នកជាមនុស្សមានពុតជាប្រកបបើជំនឿរបស់លោកអ្នកឥតមានទំនួនអ្វីមកលើចិត្តគំនិតរបស់អស់លោកអ្នកសោះនោះព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទ្រង់ព្រះកន្សែងដោយឃើញអ្នកស្រុករស់នៅទីក្រុងយេរូសាឡិមប្រព្រឹត្តអំពើបាបទាស់នឹងព្រះសពថ្ងៃយើងគ្មានទឹកភ្នែកដោយសារព្រះនេត្ររបស់ទ្រង់មានពោពេញទៅដោយទឹកភ្នែកប៉ុន្តែបើលោកអ្នកចេះតែបែរខ្នងដាក់ព្រះអង្គដែលទ្រង់ស្រឡាញ់ដល់អស់លោកអ្នកយ៉ាងខ្លាំងនោះសេចក្តីហិនវិនាសរងចាំជួបអស់លោកអ្នកនៅផ្លូវបំបែកខាងមុខមានន័យថានៅពេលដែលជីវិតរបស់លោកអ្នកធ្វើដំណើរទៅដល់ទីនោះហេតុការអ្វីទាំងអស់ដែលព្រះអង្គម្ចាស់ទ្រង់ធ្វើគឺទ្រង់ធ្វើឡើងដោយព្រះទ័យសុចរិតរបស់ព្រះអង្គទ្រង់មិនអាចបើកព្រះនេត្រឃើញអំពើអាក្រក់ហើយធ្វើពើជាមិនឃើញអ្វីនោះឡើយបើព្រះអង្គទតឃើញថាកូនរបស់ទ្រង់មិនស្ដាប់បង្គាប់ព្រះអង្គគឺទ្រង់ចាំបាច់ណាស់ត្រូវតែព្រៀនប្រដៅដល់កូនរបស់ទ្រង់ហើយការព្រៀនប្រដៅដល់កូនរបស់ទ្រង់គឺធ្វើឲ្យទ្រង់ពិបាកព្រះទ័យតែព្រះអង្គចាំបាច់ត្រូវព្រៀនប្រដៅដល់កូនរបស់ទ្រង់ពីព្រោះព្រះអង្គមានព្រះទ័យសុចរិតហោរ៉ាយេរេមៀមានទឹកចិត្តជាម្ដាយពីព្រោះព្រះជាម្ចាស់ទ្រង់មានព្រះទ័យជាម្ដាយចំពោះមនុស្សលោកនៅពេលហោរ៉ាយេរេមៀយំព្រះជាម្ចាស់ទ្រង់ព្រះកន្សែងនៅពេលហោរ៉ាយេរេមៀកាតុកព្រះជាម្ចាស់ទ្រង់មានព្រះទ័យព្រួយចំពោះមនុស្សលោកដែរយើងមិនអាចយល់អំពីហេតុការណ៍ខ្លះដែលកើតឡើងដល់ខ្លួនយើងក៏ដូចជាកើតឡើងជុំវិញខ្លួនយើងបានទេប៉ុន្តែយើងអាចទុកចិត្តដល់ព្រះជាម្ចាស់ថាព្រះអង្គទ្រង់ជាព្រះដ៏សុចរិតយើងមិនអាចយល់ពីសេចក្តីហិនវិនាសដែលត្រូវកើតឡើងនៅទីក្រុងយេរូសាឡិមតែចំពោះព្រះទ័យរបស់ព្រះគឺទ្រង់មានការលំបាកព្រះទ័យយ៉ាងខ្លាំងទោះជាមានការលំបាកព្រះទ័យយ៉ាងដូច្នោះក៏ដោយព្រះអង្គចាំបាច់ត្រូវអនុញ្ញាតឲ្យសត្រូវបំផ្លាញទីក្រុងយេរូសាឡិមព្រមទាំងចាប់រាសរបស់ទ្រង់ធ្វើជាឆ្លើយសង្គ្រាមបើយើងមិនយល់តែយើងដឹងប្រកបថាព្រះជាម្ចាស់ទ្រង់មានភាពសុចរិតគ្រប់កាលៈទេសៈហេតុការដែលព្រះអង្គម្ចាស់បានធ្វើដល់ទីក្រុងយេរូសាឡិមគឺទ្រង់ធ្វើដោយព្រោះសេចក្តីសុចរិតរបស់ព្រះអង្គហោរ៉ាយេរេមៀយំបោកខ្លួនយ៉ាងខ្លាំងលោកចង់ដឹងថាហេតុអីបានជាព្រះដ៏សុចរិតបែរជាបណ្តោយឲ្យសត្រូវធ្វើការបំផ្លិចបំផ្លាញដល់ទីក្រុងយេរូសាឡិមយ៉ាងដូចនេះទន្ទឹមនឹងសេចក្តីងឿងឆ្ងល់ខាងលើហោរ៉ាយេរេមៀមានការញោមញីក្នុងទ្រូងពីរឿងមួយទៀតទីក្រុងយេរូសាឡិមកំពុងទទួលរងនៅសេចក្តីហិនវិនាសគួរឲ្យគេភ្ញាក់ផ្អើលប៉ុន្តែពួកអ្នកស្រុកយូដានិងមនុស្សលោកដែលដើរនៅក្បែរទីនោះហាក់ដូចជាឥតអំពលអីដល់គេទេហោរ៉ាយេរេមៀឆ្ងល់ថាហេតុអីបានជាគេគ្មានចិត្តអំពលអ្វីបន្តិចបន្តួចសោះលោកលើកឡើងសួរជាសំណួរនៅក្នុងព្រះគម្ពីរបរិទេវៈជំពូក1ខ12ថាឱអ្នករាល់គ្នាដែលដើរបង្ហោះអើយតើមិនអំពលដល់អ្នករាល់គ្នាទេឬសំណួររបស់លោកមានន័យថាតើមនុស្សលោកយកចិត្តទុកដាក់ប៉ុណ្ណាដែរចំពោះហេតុការដែលព្រះជាម្ចាស់ធ្វើដល់ទីក្រុងយេរូសាឡិមនោះតើមាននរណាម្នាក់ខ្វល់ខ្វាយអំពីហេតុការនោះដែរឬធម្មតាមនុស្សលោកមិនងាយទទួលយកចិត្តទុកដាក់ចំពោះហេតុការដែលសម្ដែងថាព្រះជាម្ចាស់មានព្រះទ័យក្រោធដល់អំពើបាបទេគេតែងតែយល់ថាដើម្បីឲ្យសមជាព្រះទ្រង់ត្រូវតែមានព្រះទ័យតែម្យ៉ាងគត់គឺចេះតែស្រឡាញ់ដល់មនុស្សលោកទោះបីមនុស្សលោកប្រព្រឹត្តអំពើបាបបែបណាក៏ដោយមែនហើយព្រះជាម្ចាស់ពិតជាព្រះនៃសេចក្តីស្រឡាញ់មែន
ក្រុមជំនុំរបស់ព្រះអង្គត្រូវសម្ដែងចេញសេចក្តីស្រឡាញ់របស់ទ្រង់ក្នុងគ្រប់វិស័យនៃជីវិតប៉ុន្តែយើងត្រូវតែទទួលស្គាល់ដែរថាពួកជំនុំបាននាំគ្នាយល់ច្រឡំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់យើងធ្វើការសង្កត់ន័យធ្ងន់ខ្លាំងពេកពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ភ្លេចគិតអំពីភាពបរិសុទ្ធភាពសច្ចរិតនិងភាពយុត្តិធម៌របស់ព្រះជាម្ចាស់ដែលទ្រង់ជាព្រះនៃយើងទៅវិញលោកអ្នកត្រូវតែយកបញ្ហានេះមកពិចារណាឲ្យបានជ្រៅជ្រះនៅក្នុងជីវិតរបស់លោកអ្នកអំពើបាបដែលលោកអ្នកកំពុងតែប្រព្រឹត្តតើលោកអ្នកយល់ថាព្រះជាម្ចាស់មានព្រះទ័យបែបណាតើអំពើបាបនោះអំពុលដល់អស់លោកអ្នកដែរឬទេហោរាយេរេមៀយំសោកបោកខ្លួនព្រោះអំពើបាបរបស់ទីក្រុងយេរូសាឡិមនៅក្នុងចំណោមជនជាតិយូដាមនុស្សតិចណាស់ដែលព្រមយំសោកជាមួយនឹងហោរាយេរេមៀពិតមែនហើយកាន់ព្រះគម្ពីរទំនុកដំកើងជំពូក137សាសយូដាដែលគេចាប់យកទៅធ្វើជាឆ្លើយនៅប្រទេសបាប៊ីឡូននាំគ្នាអង្គុយយំសោកស្ដាយពីអំពើបាបដែលគេបានប្រព្រឹត្តកាលគេរស់នៅក្នុងទីក្រុងស៊ីយ៉ូននៅឡើយកាលគេរស់នៅទីក្រុងស៊ីយ៉ូនគេគ្មានការខ្វល់ខ្វាយអ្វីសោះចំពោះអំពើបាបរបស់គេឥឡូវនេះបន្ទាប់ពីត្រូវជម្លៀសទៅនៅឯស្រុកនៃសាសដតីទើបគេនឹកឃើញយំអណ្ដើតអណ្ដកសោកស្ដាយដល់កិរិយាប្រព្រឹត្តពីអតីតកាលរបស់គេតើការយំសោករបស់គេជាការប្រែចិត្តចេញពីអំពើបាបឬមួយគ្រាន់តែជាការយំសោកស្រណោះខ្លួនតែប៉ុណ្ណឹងបើតាមការពិចារណាបានមកចាត់សាសយូដាដែលត្រូវគេជម្លៀសទៅធ្វើជាទេសករដាច់ថ្លៃរបស់គេគឺគេគ្រាន់តែយំសោកដោយស្រណោះខ្លួនតែប៉ុណ្ណោះឯងគេប្រៀបឧបមាដូចជាចោរតែទទួលស្គាល់ថាគេបានលួចមែនតែត្រង់ថាគេព្រមប្រែចិត្តមិនប្រកាសថាចង់ប្រែចិត្តមែននោះឡើយសាសយូដាយំព្រោះសេចក្តីទុក្ខលំបាកក្នុងនាមជាទេសករនៅក្នុងប្រទេសបាប៊ីឡូនគេយំព្រោះគេជាមនុស្សជាប់ទោសចំណែកហោរាយេរេមៀវិញលោកយំពីព្រោះលោកមានសេរីភាពចង់យំក៏បានចង់សើចក៏បានហោរាយេរេមៀប្រើសេរីភាពរបស់លោកយំសោកបោកខ្លួនដោយព្រោះទីក្រុងយេរូសាឡិមត្រូវបំផ្លិចបំផ្លាញលោកគឺជាមនុស្សមានសេរីភាពលោកមានការខ្វល់ខ្វាយលោកចូលរួមយ៉ាងសកម្មពីព្រោះនៅក្នុងឆន្ទៈរបស់លោកមានការលំបាកចិត្តយ៉ាងខ្លាំងសប្តាហ៍នេះមានការបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងផុសផុលឯការបង្ហាត់បង្រៀនទៀតសោតខ្លះមានលក្ខណៈជាអាជីពខ្លះមានរបៀបរៀបរយយ៉ាងមានសណ្ដាប់ធ្នាប់ខ្ញុំបាទសូមសរសើរដល់លោកអ្នកដែលកំពុងប្រឹងប្រែងធ្វើការនោះប៉ុន្តែចំណុចដែលកម្មវិធីរបស់យើងចង់ជួយបន្ថែមទៀតគឺយើងត្រូវបញ្ជាក់ឲ្យបានច្បាស់អំពីបញ្ហាអំពើបាបយើងត្រូវបញ្ជាក់ថាព្រះជាម្ចាស់ទ្រង់ស្រឡាញ់ដល់មនុស្សជាមនុស្សមានបាបឲ្យស្មើនឹងបញ្ជាក់ពីសេចក្តីសច្ចរិតនិងភាពយុត្តិធម៌របស់ព្រះអង្គដែរព្រះអង្គធ្វើការជំនុំជម្រះដល់អំពើបាបរបស់មនុស្សលោកកុលធីដែលចែងអំពីព្រះអង្គម្ចាស់យេស៊ូវប្រសូតពីនារីព្រហ្មចារីយ៍ពីភាពជាព្រះនៃព្រះគ្រីស្ទពីសេចក្តីសុគតនិងសេចក្តីរស់ឡើងវិញរបស់ព្រះអង្គម្ចាស់យេស៊ូវមានសារៈសំខាន់ដែលយើងត្រូវយកមកធ្វើការសង្កត់នេះប៉ុន្តែយើងត្រូវសួរថាហេតុអីបានជាទ្រង់សុគតហេតុអីបានជានៅលើឈើឆ្កាងព្រះអង្គម្ចាស់មានបន្ទូលថាព្រះនៃទូលបង្គំអើយហេតុអីបានជាទ្រង់លះចោលទូលបង្គំកាន់ព្រះគម្ពីរទំនុកដំកើងជំពូក22ខ1យើងត្រូវផ្ដល់ចម្លើយនៅក្នុងបទគម្ពីរទំនុកដំកើងជំពូក22ខ3ដែលបានចែងថាប៉ុន្តែឱព្រះដែលបានតាំងឡើងក្នុងទំនុកសរសើររបស់អ៊ីស្រាអែលអើយទ្រង់បរិសុទ្ធមូលហេតុដែលទ្រង់សុគតគឺព្រះអង្គសុគតតាមបីទេភាពបរិសុទ្ធនិងភាពសច្ចរិតរបស់ព្រះជាម្ចាស់ដល់មនុស្សមានបាប
្រង់ម្ចាស់យេស៊ូវសុគតនៅលើឈើឆ្កាងដោយសារអំពើបាបរបស់អស់លោកអ្នកបងប្អូនហើយនឹងអំពើបាបរបស់រូបខ្ញុំបាបផ្ទាល់បើព្រះជាម្ចាស់មិនសុគតនៅលើឈើឆ្កាងទេមនុស្សលោកគ្រប់រូបត្រូវស្លាប់ខ្លួនឯងព្រោះតែសេចក្តីសច្ចរិតនិងសេចក្តីយុត្តិធម៌របស់ព្រះជាម្ចាស់សូមអស់លោកអ្នកក្រឡេកមើលឈើឆ្កាងរបស់ព្រះអង្គម្ចាស់យេស៊ូវនៅទីណាដែលអស់លោកអ្នកបានឃើញចុះតើឈើឆ្កាងមិនធ្វើឲ្យលោកអ្នកអំពុលទេឬព្រះអង្គម្ចាស់យេស៊ូវមិនចាំបាច់សុគតទេទ្រង់មិនចាំបាច់រងទុក្ខទោសដោយដៃមនុស្សមានបាបឡើយព្រះជាម្ចាស់បោះបង់ចោលព្រះអង្គដោយសារព្រះអង្គមិនចាំបាច់បោះបង់ចោលលោកអ្នកបងប្អូនដរាបណាយើងមានជីវិតរស់នៅព្រះវរបិតាបោះបង់ចោលព្រះគ្រីស្ទជាព្រះរាជបុត្រាតាមបីកុំឲ្យព្រះអង្គចាំបាច់ត្រូវបោះបង់ចោលអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំសូមលោកអ្នកឆ្លើយនឹងសំណួរមួយនេះថាពេលដែលអស់លោកអ្នកឃើញឈើឆ្កាងតើលោកអ្នកមានការអំពុលចិត្តដែរឬតើហេតុការនេះពិតជាមិនអំពុលអស់លោកអ្នកមែនឬតើលោកអ្នកមិនអំពុលនឹងឈើឆ្កាងរបស់បាលោកអ្នកមិនអំពុលនឹងឈើឆ្កាងរបស់ព្រះអង្គម្ចាស់យេស៊ូវលោកអ្នកត្រូវអំពុលទុកខ្លួនឯងទទួលទោសអស់កាលជានិច្ចដាច់ពីព្រះអង្គម្ចាស់យេស៊ូវហោរាយេរេមៀអង្គុយយំសោកបោកខ្លួនព្រមទាំងមានការខ្វល់ខ្វាយយ៉ាងខ្លាំងដោយសារអំពើបាបរបស់ទីក្រុងយេរូសាឡិមលោកដណ្ដឹងសួរដល់មនុស្សគ្រប់គ្នាថាឱអ្នករាល់គ្នាដែលដើរបង្ហួរអើយតើមិនអំពុលដល់អ្នករាល់គ្នាទេឬព្រះម្ចាស់យេស៊ូវដណ្ដឹងសួរមនុស្សលោកគ្រប់គ្នាថាអ្នករាល់គ្នាដែលដើរបង្ហួរឈើឆ្កាងព្រះអង្គអើយតើមិនអំពុលក្នុងចិត្តទេឬបើលោកអ្នកគ្រាន់តែយល់ថាព្រះអង្គម្ចាស់យេស៊ូវយាងមកសុគតដើម្បីប្ដូរមនុស្សអាក្រក់ម្នាក់ឲ្យទៅជាមនុស្សល្អតើមិនអំពុលពីអំពើបាបរបស់អស់លោកអ្នកទេឬព្រះអង្គម្ចាស់យេស៊ូវមិនគ្រាន់តែយាងមកសុគតដើម្បីបង្ហាត់បង្រៀនឲ្យធ្វើល្អតែប៉ុណ្ណោះទេគឺព្រះអង្គយាងមកដើម្បីផ្ដល់នូវសេចក្តីសុខដល់ព្រលឹងរបស់អស់លោកអ្នកព្រះអង្គជាកូនជាមនៃព្រះយាងមកដោះអំពើបាបរបស់មនុស្សលោកនៅពេលឃើញឈើឆ្កាងរបស់ព្រះអង្គម្ចាស់យេស៊ូវលោកអ្នកត្រូវគិតគូរខ្វល់ខ្វាយរកវិធីដោះស្រាយអំពើបាបរបស់លោកអ្នកជាមួយនឹងព្រះអង្គទ្រង់សុគតនៅលើឈើឆ្កាងនោះដើម្បីជួយកុំឲ្យលោកអ្នកចាំបាច់ត្រូវស្លាប់អស់កាលជានិច្ចនៅឯស្ថាននរកព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់គង់ប្រថាប់ក្នុងយើងសពថ្ងៃដើម្បីបើកសម្ដែងឲ្យមនុស្សលោកស្គាល់ព្រះអង្គម្ចាស់យេស៊ូវថាជាព្រះអង្គសង្គ្រោះមិនតែប៉ុណ្ណោះព្រះវិញ្ញាណបរិសុទ្ធនៃព្រះកំពុងបើកសម្ដែងឲ្យមនុស្សស្គាល់នៅអំពើបាបដែលមនុស្សលោកកំពុងតែប្រព្រឹត្តតើលោកអ្នកជឿថាលោកអ្នកជាមនុស្សមានបាបដែរឬទេបើលោកអ្នកហ៊ានប្រកែកថាលោកអ្នកមិនមែនជាមនុស្សមានបាបនោះមានន័យថាលោកអ្នកកំពុងតែអះអាងថាលោកអ្នករស់នៅដាច់ពីពិភពមនុស្សលោកធម្មតាហើយសូម្បីតែក្មេងតូចមួយក៏គាត់ជឿថាគាត់ជាមនុស្សមានបាបដែរចុះតើអំពើបាបអ្វីទៅដែលរាប់ថាជាអំពើបាបធំជាងគេបងអស់នោះតើអំពើបាបសម្លាប់គេឬលួចគេឬពិតមែនហើយកិរិយាទាំងនោះរាប់ថាជាអំពើបាបជាពិតប្រាកដមែនប៉ុន្តែមានអំពើបាបមួយទៀតដែលធំជាងកិរិយាទាំងអំបានមានដូចរៀបរាប់ខាងលើនេះកាន់ព្រះគម្ពីរយ៉ូហានជំពូក16ខ9ចែងពីអំពើបាបដែលធំជាងគេបងអស់ដែលមនុស្សលោកបានប្រព្រឹត្តគ្រប់គ្នាព្រះបន្ទូលបានសម្ដែងថាគឺពីអំពើបាបដោយព្រោះគេមិនជឿដល់ខ្ញុំអំពើបាបធំជាងគេបងអស់គឺជាអំពើបាបមិនទទួលស្គាល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះចំពោះអំពើបាបផ្សេងទៀតព្រះអង្គមានឱសថសម្រាប់ព្យាបាលចៅមួយរូបកំពុងជាប់ឆ្កាងបានទទួលសេចក្តីសង្គ្រោះដោយជឿលើព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះសាវកប៉ុលមានទោសដោយបានសម្លាប់គ្រីស្ទបរិស័ទជាច្រើនរូប
ឧទាហរណ៍មានលោកស្តេផានជាដើមប៉ុន្តែក្រោយមកលោកប៉ូលជឿដល់ព្រះអង្គម្ចាស់យេស៊ូវហើយបានទទួលសេចក្តីសង្គ្រោះដែរលោកម៉ូសេក៏ជាប់ទោសជាមនុស្សមានបាបដែរតែព្រះជាម្ចាស់ទ្រង់បានប្រទានឲ្យគាត់បានទទួលសេចក្តីសង្គ្រោះបន្ទាប់ពីគាត់ជឿដល់ព្រះយេស៊ូវជាព្រះអង្គសង្គ្រោះព្រះជាម្ចាស់មានឱសថព្យាបាលសម្រាប់អំពើបាបគ្រប់បែបយ៉ាងទោះជាអំពើបាបកាប់សម្លាប់អំពើបាបលួចប្លន់អំពើបាបភូតភរអំពើបាបផិតក្បត់ឬអំពើបាបណាផ្សេងទៀតក៏ដោយប៉ុន្តែអំពើបាបមួយដែលធំជាងគេបង្អស់ដែលព្រះជាម្ចាស់មិនប្រទានឱសថសម្រាប់ព្យាបាលគឺអំពើបាបបដិសេធមិនទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទព្រះជាម្ចាស់គ្មានរូបមន្តណាធ្វើការសង្គ្រោះដល់មនុស្សលោកដែលបន្តបដិសេធមិនទទួលស្គាល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទលុះដល់អវសាននៃជីវិតរបស់គេឡើយអំពើបាបដ៏ធំនេះគឺជាអំពើបាបដែលមនុស្សលោកកើតមកគ្រប់រូបប្រព្រឹត្តរៀងៗខ្លួនមនុស្សលោកកើតមកចេញពីផ្ទៃម្ដាយមិនស្គាល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះអំពើបាបនោះហើយជាអំពើបាបដែលធំជាងគេបង្អស់អំពើបាបដែលកើតឡើងពីការបដិសេធព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះមិនមែនជាអំពើបាបដែលកើតឡើងពីការប្រព្រឹត្តជាសកម្មភាពទេអំពើបាបនេះជាអំពើបាបដែលប្រសូតចេញពីផ្នត់គំនិតជ្រើសរើសមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូវតែម្ដងកិរិយាមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូវកើតឡើងបន្ទាប់ពីលោកអ្នកបានលើព្រះនាមរបស់ព្រះអង្គម្ចាស់យេស៊ូវថាទ្រង់បានសុគតជំនួសអំពើបាបរបស់លោកអ្នកហើយរស់ឡើងវិញដើម្បីផ្ដល់សេចក្តីសច្ចរិតដល់អស់លោកអ្នកដែលជាមនុស្សមានបាបកាលណាបុគ្គលម្នាក់បានលើដំណឹងនេះហើយនៅតែបន្តមិនព្រមជឿដល់ព្រះអង្គម្ចាស់យេស៊ូវកិរិយានោះហើយដែលរាប់ថាជាកិរិយាបដិសេធមិនទទួលស្គាល់ព្រះអង្គម្ចាស់យេស៊ូវបើលោកអ្នកបន្តប្រកាន់នៅផ្នត់គំនិតមិនព្រមទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវលុះដល់អស់លោកអ្នកអស់ជីវិតពីផែនដីនេះទៅព្រះជាម្ចាស់មិនប្រោសលោកអ្នកឲ្យទទួលសេចក្តីសង្គ្រោះពីព្រះអង្គទេករណីទីក្រុងយេរូសាឡឹមជាឧទាហរណ៍ស្រាប់អ្នកស្រុកដែលរស់នៅទីក្រុងយេរូសាឡឹមបន្តធ្វើការបដិសេធមិនទទួលស្គាល់ព្រះអង្គម្ចាស់យេស៊ូវរហូតដល់ថ្ងៃទីក្រុងនេះត្រូវបំផ្លិចបំផ្លាញហើយគេចាប់យកអ្នកស្រុកទៅធ្វើជាឈ្លើយសង្គ្រាមព្រះជាម្ចាស់មានបន្ទូលទៅកាន់ហោរាយេរេមៀថាសូមកុំឲ្យអធិស្ឋានដល់ជាតិសាសន៍នេះឡើយក្នុងដំណាក់កាលនេះសូមបីហោរាម៉ូសេហោរាអេលីយ៉ាឬហោរាសាំយូអែលទូលសូមដល់ព្រះអង្គម្ចាស់ក៏ព្រះអង្គមិនព្រមទទួលសេចក្តីអធិស្ឋានរបស់លោកទាំងនោះដែរអំពើបាបរបស់គេកំពុងជ្រុលក្បាលក្រពើដល់ថ្ងៃស្លាប់ហើយដូច្នេះព្រះអង្គមិនបែរក្រោយវិញឡើយបើលោកអ្នកនៅតែបន្តបដិសេធព្រះអង្គម្ចាស់យេស៊ូវរហូតដល់ថ្ងៃអស់លោកអ្នកអស់ជីវិតពីផែនដីនេះទៅនោះលោកអ្នកមិនអាចបែរក្រោយត្រឡប់មកជឿព្រះយេស៊ូវដើម្បីបានទទួលសេចក្តីសង្គ្រោះទេមនុស្សមានបាបខ្លះយល់ថាថ្ងៃគេស្លាប់បើជួបព្រះអង្គម្ចាស់យេស៊ូវមែនគេជឿព្រះអង្គម្ចាស់យេស៊ូវនៅក្នុងពេលនោះភ្លាមគេនឹងបានរួចខ្លួនដែរព្រះជាម្ចាស់គ្មានរូបមន្តជួយលោកអ្នកបន្ទាប់ពីលោកអ្នកស្លាប់ទៅហើយនោះទេម្យ៉ាងទៀតយើងជាកូនរបស់ព្រះជាម្ចាស់គ្រប់គ្នាកុំទាន់អាលអស់ទឹកចិត្តចំពោះបុគ្គលម្នាក់ដែលបដិសេធព្រះអង្គម្ចាស់យេស៊ូវក្នុងពេលដែលគេមានជីវិតរស់នៅបុគ្គលខ្លះបដិសេធព្រះអង្គម្ចាស់យេស៊ូវរហូតដល់ថ្ងៃមួយព្រះអង្គម្ចាស់យេស៊ូវទ្រង់បើកសម្ដែងឲ្យគេទទួលព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះដូច្នេះបើមានអ្នកណាម្នាក់រស់នៅបដិសេធព្រះអង្គម្ចាស់យេស៊ូវសូមកុំអាលបាក់ទឹកចិត្តសូមបន្តអធិស្ឋានឲ្យគេរហូតដល់គេបានជឿដល់ព្រះអង្គម្ចាស់យេស៊ូវទៅទីក្រុងយេរូសាឡឹមបានបដិសេធមិនទទួលស្គាល់ព្រះជាម្ចាស់បុគ្គលអាចបដិសេធមិនទទួលស្គាល់ព្រះជាម្ចាស់ចោះអស់លោកអ្នកវិញពេលលើព្រះនាមរបស់ព្រះយេស៊ូវតើមានអំពូលអីដល់ចិត្តលោកអ្នកដែរឬទេតើសេចក្តីសុគតរបស់ព្រះអង្គមានន័យដល់អស់លោកអ្នកដែរឬអោអ្នករាល់គ្នា
ដែលដើរបង្ហោះអើយតើមិនអំពុលដល់អ្នករាល់គ្នាទេឬឥឡូវនេះយើងឈានចូលដល់ជំពូក2ដែលបាវចនាមានចំណងជើងថាបទកថាខណ្ឌទី2នៅក្នុងព្រះគម្ពីរបរិទេវៈជំពូក2ខ5ព្រះអង្គម្ចាស់ទ្រង់បានត្រឡប់ដូចជាខ្មាំងសត្រូវហើយបានលេបអ៊ីស្រាអែលបាត់ទៅទ្រង់បានលេបអស់ទាំងដំណាក់របស់គេហើយបំផ្លាញទីមាំមួនទាំងប៉ុន្មានព្រមទាំងចម្រើនការសោកសៅនិងការយំទួញក្នុងកូនស្រីយូដាជាច្រើនឡើងព្រះជាម្ចាស់ទទួលខុសត្រូវក្នុងការបញ្ជូនស្ដេចនេបូខេសាឲ្យមកធ្វើការបំផ្លិចបំផ្លាញដល់ទីក្រុងយេរូសាឡិមព្រះអង្គក៏ជាអ្នកទទួលខុសត្រូវបញ្ជូនស្ដេចអាសឺមកចាប់សាសន៍អ៊ីស្រាអែលធ្វើទណ្ឌកម្មដែរព្រះជាម្ចាស់អាចប្រើអ្នកណាម្នាក់មកធ្វើទុកបុកម្នេញដល់អស់លោកអ្នកបងប្អូនបើដូច្នេះមែនសូមអស់លោកអ្នកបងប្អូនជឿចោះថាព្រះជាម្ចាស់មិនដែលធ្វើអ្វីដល់អស់លោកអ្នកបើព្រះអង្គគ្មានគោលបំណងចង់ធ្វើល្អដល់រូបលោកអ្នកនោះទេព្រះគម្ពីរបរិទេវៈជំពូក2ខ7ព្រះអង្គម្ចាស់ទ្រង់បានបោះបង់ចោលអាសនៈរបស់ទ្រង់ហើយបានខ្ពើមឆ្អើមចំពោះទីបរិសុទ្ធរបស់ទ្រង់ដែរទ្រង់បានប្រគល់អស់ទាំងកំផែងនៃព្រះរាជវាំងទៅក្នុងកណ្ដាប់ដៃនៃពួកខ្មាំងសត្រូវគេបានស្រែកហូនៅក្នុងព្រះវិហារនៃព្រះយេហូវ៉ាដូចនៅថ្ងៃបុណ្យហឹកហាក់ចំពោះលោកអ្នកដែលឧស្សាហ៍ទៅវិហារសូមពិចារណាអំពីវាសនានៃជីវិតរបស់អស់លោកអ្នកផងបើលោកអ្នកទៅព្រះវិហាររាល់អាទិត្យមិនមែនមានន័យថាលោកអ្នកជឿដល់ព្រះទេបើលោកអ្នកទៅព្រះវិហារតែមិនទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះនោះមានន័យថាលោកអ្នកកំពុងមានឋានៈជាមនុស្សមានបាបយ៉ាងឆ្អិនឆ្អៅនៅឡើយដូច្នេះត្រូវជឿដល់ព្រះអង្គម្ចាស់យេស៊ូវទើបការថ្វាយបង្គំដល់ព្រះជាម្ចាស់របស់លោកអ្នកមានន័យខ្លឹមសារសម្រាប់ជីវិតអស់កាលជានិច្ចជាមួយនឹងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរបរិទេវៈជំពូក2ខ10ពួកចាស់ទុំរបស់កូនស្រីស៊ីយ៉ូនគេអង្គុយនៅដីឥតមាត់កអ្វីឡើយគេបានបាចធូលីដីទៅលើក្បាលហើយស្លៀកសំពត់ថ្មីពួកក្រមុំក្រមុំនៃក្រុងយេរូសាឡិមក៏សំយងក្បាលដល់ដីហោរាយេរេមៀការទុកព្រួយព្រោះលោកឃើញមានការហិនវិនាសដល់ទីក្រុងយេរូសាឡិមនៅក្នុងព្រះគម្ពីរបរិទេវៈជំពូក2ខ11ភ្នែកខ្ញុំរលាយទៅដោយហូររហាមចិត្តខ្ញុំក៏ទូរន់ទូរាហើយត្រូវស្រលុងចោះដល់ដីផងដោយព្រោះការបំផ្លាញកូនស្រីនៃសះខ្ញុំហើយដោយព្រោះកូនតូចនិងកូនដែលនៅបៅវាសន្លប់ទៅនៅតាមផ្លូវទីក្រុងលោកមានការពិបាកនៅក្នុងចិត្តនៅពេលដែលលោកឃើញការងាររបស់ព្រះមានការខូចខាតលោកមានការខ្វល់ខ្វាយរហូតដល់ខូចសុខភាពចោះលោកអ្នកវិញតើលោកអ្នកសុខចិត្តបូជាអ្វីខ្លះដើម្បីព្រះជាម្ចាស់បើមិនបានដល់ទៅខូចសុខភាពទេតើលោកអ្នកបានខាតបង់អ្វីខ្លះសម្រាប់ព្រះអង្គដែរឬទេព្រះគម្ពីរបរិទេវៈជំពូក2ខ15អស់អ្នកណាដែលដើរបង្ហោះគេទះដៃលក់ឲ្យនាងគេធ្វើស៊ីសុះហើយគ្រវីក្បាលដល់កូនស្រីក្រុងយេរូសាឡិមដោយពាក្យថាទីក្រុងនេះឬដែលមនុស្សបានហៅថាជាទីល្អបំផុតហើយជាទីរីករាយដល់ផែនដីទាំងដុំមូលនោះពួកខ្មាំងសត្រូវបានពោលពាក្យមាក់ងាយដល់ទុកលំបាកនៃអ្នកទីក្រុងយេរូសាឡិមចំពោះអស់លោកអ្នកមិនត្រូវចេះតរិះគន់ប្រមាថមើលងាយដល់កូនរបស់ព្រះរូបណាដែលកំពុងតែមានការរងទុក្ខលំបាកនោះទេពិតមែនហើយក្រុមជំនុំរបស់ព្រះសពថ្ងៃក៏មានការអាក្រក់កើតឡើងដែរប៉ុន្តែគង់មានគ្រូអធិប្បាយព្រះបន្ទូលល្អៗដែលខំបម្រើព្រះជាម្ចាស់ពោពេញទៅដោយកិរិយាដែលបូជាបើយើងមិនបានធ្វើអ្វីសោះសូមមេត្តាគំរិះគុណដូចពាក្យចាស់លោកបានពោលថាបើមិនជួយជោគជួយចែវកុំយកជើងរាទឹកឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរបរិទេវៈត្រឹមតែប៉ុណ្ណេះសិន
ទម្រាំជួបគ្នាលើកក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ឧត្តមអាដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 9955 40និង069 9955 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org